យើងចូលទៅសាច់រឿងយើងរឿងតកតងនឹងចវាយខេត្តតកែវអតីតចវាយខេត្តតកែវការពិតការពីគាត់នៅក្នុងតំណែងជាអភិបាលខេត្តចាខ្ញុំក៏មានតំណាក់តំណងច្រើនជាមួយគាត់តកតងរឿងការងារបាទឧទាហរណ៍ដូចជាយើងហងមានយើងមានអីតែគ្រប់តខេត្តមិនដណ្ដើមតែគាត់ទេណាគ្រប់តខេត្តយើងត្រូវការទៅលេងខនសឺតមិនសុំច្បាប់គាត់ចាយើងមានព័ត៌មានអីតកតងនឹងរឿងខេត្តរបស់គាត់មិនយើងទូរស័ព្ទសម្ភាសគាត់នឹងការពីគាត់នៅក្នុងតំណែងប៉ុន្តែដល់ទៅគាត់ផុតពីតំណែងវារឿងរ៉ាវរួមរឹកបាទហើយគាត់ក៏ប្រឈមនឹងការចាប់ខ្លួនទៅមិនប្រឈមទេគឺចាប់ខ្លួនហើយមិនសិនមិនចាប់ហើយចាគឺតកតងនឹងរឿងថាបានសម្លាប់ទៅលើគូស្នេហ៍របស់ខ្លួនគឺអ្នកស្រីអីជើងសវតនាបាទជើងវតនាបាទដើមឡើយរឿងនេះលោកអ្នកខ្ញុំនិយាយសារបានខ្លីបន្តិចបាទលោកអ្នកបានជឿដែរដើមឡើយហ្នឹងគឺមុនដំបូងគេថាក្មួយស្រីជើងសវតនានេះចងកសម្រាប់ខ្លួនឯងទេបាទនេះថាធ្វើអត្តឃាតខ្លួនឯងដោយចងកខ້ອຍមករឿងនេះវាមិនទាន់បានចប់ឯណាគឺត្រូវបានក្រុមគ្រួសារសាច់ញាតិបងប្អូនគេប្តឹងដោយសារតែគេមានភ័ស្តុតាងខ្លះថាសាច់ញាតិរបស់គេនេះជើងសវតនានេះមិនមែនស្លាប់ដោយចងកទេគឺជាឃាតកម្មពិតប្រាកដហេតុអីបាននគរបាលប៉ូលីសបច្ចេកទេសកសលវិច័យខេត្តតកែវបែរជាធ្វើកសលវិច័យចេញមកអញ្ចឹងធ្វើឲ្យមានការស៊ើបអង្កេតរយៈពេលយូរក្រោយដែរយូរយើងគិតមើលពីខេត្តតកែវគិតចាប់តាំងពីថ្ងៃទី1មករាខេត្តតកែវនោះចុងចុងខែលោកគ្រូអត់ទេថ្ងៃទី26ច្រឡំថ្ងៃ26ខែមករា2018យើងនេះហើយបាទណៃសក្តិរិទ្ធកំដាក់នេះជួយឧបភាពអត់បិណ្ឌបាទកំដាក់មិញផ្លេចទៅពួកហ្នឹងបាទអញ្ចឹងរឿងដែលកើតនេះគឺតាំងពីថ្ងៃ26ហើយរឿងនេះវាបានធ្វើការស៊ើបអង្កេតតាំងពីពេលនោះមកមកដល់ពេលនេះគឺមនុស្ស8នាក់ដែលបានជាប់ពាក់ព័ន្ធសង្ស័យថានៅក្រោយឃាតកម្មនេះបាទនៅក្រោយឃាតកម្មនេះហើយចុងបញ្ចប់ចុងក្រោយនេះបាទនេះគឺបងប្រុសរបស់លោកអភិបាលឡាយចាឡាយវណ្ណៈឡាយវណ្ណៈគឺលោកឡាយធីរិទ្ធបាទលោកឡាយណារិទ្ធឡាយណារិទ្ធបាទឡាយណារិទ្ធគាត់ជាស្នងការរងខេត្តតកែវឥឡូវគាត់ក៏ជាប់ដែរមនុស្ស8នាក់ត្រូវបានស៊ើបអង្កេតនេះថ្ងៃដែលចាប់ឡាយវណ្ណៈម្សិលមិញគាត់បានចេញពីនៅពេលដែលពិធីផ្ទេរប្រធានគណៈបកខេត្តបាទពិធីផ្ទេរព្រោះផ្ទេរតំណែងឲ្យគាត់កាលពីថ្ងៃនេះសម្ដេចក្រឡាហំសរខេផ្ទេរតំណែងគាត់កាលពីថ្ងៃសុខបាទទេតំណែងគាត់ហើយថ្ងៃទេតំណែងនេះគេអត់ចាប់ទេប៉ុន្តែថ្ងៃទេតំណែងប្រធានបកចេញពីផ្ទះចាប់ខ្លួនអេចេញដូចទៅចេញទៅចេញពីផ្ទះតំណែងបាទនៅក្នុងខេត្តហ្នឹងហើយចាប់តែចាប់ខ្លួនតែម្ដងបាទហើយករណីនេះបើតាមចម្លើយលោកអ្នកអានេះខ្ញុំនិយាយទៅតាមឯកសារនឹងចម្លើយរបស់ជនដែលពាក់ព័ន្ធមកទល់មកនេះអ្នកដែលពាក់ព័ន្ធទាំង8នាក់ឥឡូវនៅសល់តែ5នាក់ទេចា៎ពួកទាំងអ្នកបំរើទាំងអ្នកអីក៏យកមកសួរចម្លើយគេសង្ស័យគេយកមកសួរទេបាទយកមកសួរទេប៉ុន្តែឥឡូវនៅសល់5នាក់ក្នុងចំណោម5នាក់នេះអ្នកដែលប្រព្រឹត្ត
ំទួដៃដល់ប្រហែលជាមិនច្រើនគ្នាទេអញ្ចឹងទូ3អ្នកទាំង5អ្នកនេះជាប់ក៏ដោយប៉ុន្តែវាមានអ្នកជាប់តិចវាមានអ្នកជាប់ច្រើនទោះបាទហើយតាមចម្លើយដែលបង្ហើបខ្លះខ្លះមិនផ្លូវការពីតកងឡានរបស់លោកឡាយវណ្ណៈតកងឡានរបស់ឡាយណារិតបាទថាស្ត្រីនេះមុនពេលស្លាប់គឺត្រូវបានគេឆក់បាទឆក់ឲ្យស្លាប់បន្ទាប់មកទៀតច្វាច់កពេលដែលច្វាច់កហើយនាងនៅមានដង្ហើមឬហើយគេយកទៅចងកតាមលទ្ធផលកសោវិច័យបាទហ្នឹងហើយដែរចម្លើយដែរបើហាប់ការផ្លូវការណាបាទយកទៅចងកប៉ុន្តែពេលទៅចងកនោះគឺថាស្ត្រីរងគ្រោះនោះអត់តន់ដាច់ខ្យល់ណានៅរស់ដល់ឡើយដែលគេយកទៅចងនោះបានន័យថានាងនៅកាន់អាកាមាហ្នឹងកាន់អាខ្សែហ្នឹងអូអញ្ចឹងមិនមូលហេតុឲ្យគាត់មានដៃដៃរបៀបថាដូចចង់ដោះកចេញពីហ្នឹងហើយថានៅគឺដៃទាញអាខ្សែហ្នឹងដើម្បីឲ្យវាធូរបាទអញ្ចឹងឥឡូវនេះវាលេចទៅជាអញ្ចឹងហើយចាប៉ុន្តែនៅក្នុង Facebook របស់លោកឡាយវណ្ណៈលោកបានឡើងមុនពេលដែលគេចាប់ខ្លួនគាត់ហ្នឹងចាមិនគាត់ថារឿងនេះគឺរឿងមិនពិតទេសូមរកយុត្តិធម៌ឲ្យគាត់ផងរឿងនឹងគាត់ទទួលស្គាល់ថានាងជើសវតនាពិតជាមានស្នេហាជាមួយគាត់មែនប៉ុន្តែរឿងនាងស្លាប់គឺលោកមិនបានស្លាប់ទេបាទមិនបានស្លាប់ទេប៉ុន្តែរឿងដែលនាងស្លាប់ដោយសារតែនាងខឹងចិត្តជាមួយនឹងគាត់នឹងសុំនាងបែកនៅពេលដែលប្រពន្ធរបស់គាត់បានដឹងគាត់នឹងក្នុង Facebook របស់គាត់ណាក្នុង LINE ម៉ាបាទគាត់ជាស្ត្រីមេម៉ាយកូន3ចាបាទម៉ាយកូន3អញ្ចឹងនៅពេលដែលលោក LINE វណ្ណៈគាត់ឡើងនៅ Facebook គាត់ថាអញ្ចឹងគាត់ថាអត់បានសម្លាប់ទេប៉ុន្តែគាត់ទៅចិត្តជាមួយនឹងគាត់បែកលោក LINE វណ្ណៈបែកចិត្តដោយសារតែលោក LINE វណ្ណៈសុំនាងបែកចិត្តព្រោះប្រពន្ធរបស់គាត់ដែលដោយខាន់ស្លានេះបានដឹងគាត់សុំបែកចិត្តចាគាត់សុំបែកអញ្ចឹងនេះលើកឡើងអញ្ចឹងនេះដូចឥឡូវក្នុងនេះលោកដាក់ថាការប៉ុនប៉ងធ្វើអត្តឃាតរបស់ប្អូនស្រីជើសវតនាមានជាច្រើនដងលើកមានជាច្រើនដងលើកទី1គាត់បានលេបថ្នាំសម្រាប់ខ្លួននៅថ្ងៃទី12ខែ11 2016ហើយត្រូវមិត្តភ័ក្តិរបស់គាត់នាំទៅមន្ទីរពេទ្យកាឡាម៉ែតសង្គ្រោះទាន់ពេលវេលាណានេះក្នុង Facebook របស់លោកឡាយវណ្ណៈចាគាត់ចង់ប្រាប់ថាបងស្រីខាងលើហ្នឹងគឺគាត់តែងតែព្យាយាមធ្វើអត្តឃាតបាទហើយនៅក្នុងនេះទៀតជូនចំពោះជនរួមជាតិទូទាំងប្រទេសពិសេសប្រជាពលរដ្ឋខេត្តតាកែវជាទីគោរពស្រឡាញ់របស់ខ្ញុំសូមបញ្ជាក់អះអាងថារូបខ្ញុំនិងប្អូនស្រីជើសវតនាមានទំនាក់ទំនងស្នេហាស្រឡាញ់គ្នាជាមួយគាត់ពិតប្រាកដមែនក្នុងរយៈពេលជាង1ឆ្នាំកន្លងមកនេះបាទក្រោយមកខ្ញុំបានសុំការផ្ដាច់ទំនាក់ទំនងជាមួយគាត់ដែលធ្វើឲ្យគាត់ខឹងសម្បានឹងខ្ញុំរហូតដល់គាត់គិតខ្លីធ្វើអត្តឃាតខ្លួនឯងនេះជារឿងពិតអ្វីដែលខ្ញុំធ្វើខុសឆ្គងខ្ញុំហ៊ានទទួលខ្ញុំសូមទោសចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសបងប្អូនប្រជាពលរដ្ឋខេត្តតាកែវទាំងមូលប៉ុន្តែខ្ញុំសូមបដិសេធទាំងស្រុងរាល់ការចោទប្រកាន់ថារូបខ្ញុំនិងបងប្រុសខ្ញុំបានសម្លាប់ប្អូនស្រីជើសវតនាខ្ញុំនិងបងប្រុសខ្ញុំពុំមានពុំមានចិត្តបាបសាហាវព្រៃផ្សៃសម្លាប់គាត់ទេសូមបងប្អូនពិចារណាបើបាទ
ពិចារណាមើលចុះថាបើខ្ញុំនិងបងរបស់ខ្ញុំបានសម្លាប់អូនស្រីជាវតនាមែននោះម្លេះមើលអត់ឃើញណាលោកនធីនោះភ្នែកខ្ញុំខ្សោយណាគាត់ចង់និយាយថាម្លេះគាត់ត្រូវរត់គេចខ្លួនចេញទៅក្រៅប្រទេសបាទហើយអញ្ចឹងណាចាទៅក្រៅប្រទេសហើយគាត់គាត់ចង់និយាយថាគាត់មិននៅនឹងទេបើគាត់សម្លាប់មែនចាខ្លួនហើយនឹងហ្នឹងហើយលើកគេបាច់ដាក់ខៀវខៀវមើលច្បាស់គេដាក់ខ្មៅអញ្ចឹងវិញខ្ញុំមើលបាទគេដាក់អញ្ចឹងវិញបាទខ្ញុំមើលថាបងប្រុសខ្ញុំរត់ចេញទៅក្រៅប្រទេសអូខេខ្ញុំនៅទីនេះមិនរត់ចោលគណៈបកប្រជាជននិងប្រទេសជាតិរបស់ខ្ញុំទេខ្ញុំជឿជាក់លើប្រព័ន្ធច្បាប់និងតឡាការរបស់ប្រទេសយើងហើយនឹងផ្ដល់យុត្តិធម៌ឲ្យគាត់អញ្ចឹងមកបាទនេះនេះគឺនៅក្នុង Facebook របស់គាត់ណាអាសាករៃប្រិមិត្តរបស់យើងដែលកំពុងទស្សនាខ្ញុំសូមលើកឡើងពីគាត់លើកឡើងចំពោះអ្វីដែលកើតឡើងទៅលើរូបគាត់ដែលគាត់ត្រូវបានចាប់ខ្លួនហើយដែលតុលាការបានសម្រេចចេញនីការឃុំខ្លួនលោកឡៃវណ្ណៈអតីតអភិបាលខេត្តតាកែវហើយខ្ញុំក៏មិនមែនជាអ្នកដឹងស៊ីជម្រៅនៅក្នុងនោះទេប៉ុន្តែយើងមើលទៅតាមការស្រាវជ្រាវនិងឯកសារយោងរបស់សមាជិកដែលគាត់បានពិនិត្យហ្នឹងហើយហើយសូមបញ្ជាក់ថាក្មួយស្រីជាវតនាជាសុវតនានេះគាត់តាមពិតទៅគាត់ទៅស្នាក់នៅផ្ទះជួលនៅឯខេត្តតាកែវគឺនៅក្នុងភូមិផ្សារតាកោបាទសង្កាត់រកាក្នុងក្រុងដូនកែវគាត់ទៅស្នាក់នៅក្នុងចា៎បាទបាននិយាយស្នាក់នៅខេត្តតាកែវដោយសារលោកលៃវណ្ណៈគាត់នៅជួយខេត្តក្នុងអញ្ចឹងគាត់ជួលផ្ទះឲ្យស្នាក់នៅទីនោះបាទនេះផ្ទះនេះបាទអញ្ចឹងឥឡូវនេះតកតងនឹងទូទាត់កម្រិតណាឬក៏ខ្លៅជ្រាវដោយឃើញផ្ោះតាងអ្វីបន្ថែមទៀតនោះយើងមិនទាន់ដឹងនៅឡើយទេដោយសារតែតឡាការកំពុងតែធ្វើការសាក់សួរបន្តបាទហើយមានប្រិមិត្តខ្លះតើតើមានអីនៅជាប់ពាក់ព័ន្ធពីក្រោយទៀតទេដែលសួរមកខ្ញុំនេះខ្ញុំថាជុំវិញអំពីរឿងនេះយើងមិនអាចធ្វើការវិនិច្ឆ័យមុនពេលតឡាការគេបញ្ចប់សំណុំរឿងទេបាទអញ្ចឹងសូមជ្រាបជាតំណឹងប្រិមិត្តប៉ុណ្ណឹងហើយដូចអ្វីដែលខាងសមត្ថកិច្ចគាត់ស្រាវជ្រាវឃើញហើយចាប់ខ្លួនពាក់ព័ន្ធបន្តបន្ទាប់ហ្នឹងអញ្ចឹងប្រហែលជាតកុងឡានអាចគាត់ថាជាប់ពាក់ព័ន្ធនឹងរឿងមិនបានរាយការណ៍អញ្ចឹងណាដឹងហើយលាក់រឿងហ្នឹងបាទប៉ុន្តែពេលខ្លះគ្នាកំពុងតែនៅជាមួយមេស្រេចហើយដល់ដឹងរឿងទៅទៅរាយការណ៍ប្រាប់រឿងមេវាដូចជាវាមិនសមអាចថាអញ្ចឹងដែរហ្នឹងហើយពួកគ្នានៅជាមួយចារឿងហ្នឹងគឺមានប្រិមត្តគាត់សួរមកថាក៏អត់យល់ថាហេតុអីបានទៅចាប់ដល់បងប្រុសបងអីទៀតអញ្ចឹងណាក៏សួរអញ្ចឹងហើយគ្រប់បណ្ដាញព័ត៌មានទាំងអស់គឺអត់បានលម្អិតតកតងជាមួយនឹងប្រវត្តិរបស់ជនខ្លួននឹងទេប្រិមត្តតកតងនឹងរឿងចាប់ដល់បងប្រុសរបស់លោកឡៃវណ្ណៈហ្នឹងដោយសារតែបងប្រុសរបស់លោកឡៃវណ្ណៈហ្នឹងគាត់ជាស្នងការរងទទួលផែនខាងការងារព្រមតាន់អញ្ចឹងទៅហើយគាត់នឹងប្រងប្រុសរបស់គាត់នឹងជាអ្នកទៅធ្វើកសលវិច័យហើយដល់កសលវិច័យគិតកម្មសម្រាប់បែរជាគាត់បំលែងឯកសារទៅជាការជាអត្តឃាតគឺរឿងគាត់ទៅពាក់ព័ន្ធអញ្ចឹងឯងបាទរឿងទៅពាក់ព័ន្ធអញ្ចឹងឯងបាទប៉ុន្តែទោះគាត់កម្រិតណានោះអានឹងមានទោះតន់មកគាត់ឯកហៅថាសម្រាប់កម្រិតទោសរបស់គាត់ដែលថាបំភាន់ឯកសារខ្លែងបន្លំឯកសារចា៎បាទប៉ុណ្ណឹងអាហ្នឹងគាត់ជាប់ទោសតាន់ចា៎មួយវិញទៀតគឺប្រិមិត្តគាត់ចង់ដឹងតកតងទៅនឹងប្រវត្តិរបស់នារីរងគ្រោះដែលគឺដីសីក៏រៀបការនៅឆ្នាំណាមានកូនមានអីអញ្ចឹងគាត់ថាដូចជាអត់មានខាងណាផ្សាយឲ្យដឹងសោះតកតងនឹងរឿងនេះយើងខ្ញុំក៏ដាច់សរសៃក្នុងការស្រាវជ្រាវដែរគ្រាន់តែដឹងថាក្មួយស្រីជេរសវតនាហ្នឹងគាត់ជាស្ត្រីមេម៉ាយកូន3ចា៎ហើយកូនទាំងអស់ហ្នឹងអត់បានទៅនៅជាមួយគាត់នៅតកែវដែលគាត់ស្នាក់នៅទេ
cứ con tầng ót nâu ai tè nâu ai phun pin nâu không bật đầy mùi chẳng hạn nè và cái con là đẹp trong tại đường tháo cho khô xa còn muốn chia nở nè hai lên nhạc kia đưa con lấy slap đưa con lên nhạc đưa con lên nhạc nè chẳng hạn nè và cái xuân chẳng nét phần tay đấy ra thế chứ mình miên ấy để tạo đăng vì sao mà đa bỏ cọt ở lùm ắt nó không có mình hiền dây đây và cái ca tích nó bỏ cọt cọt bạn slap ta hơi phần tay còn là play mất chẳng đăng thập bỏ cọt nâu ở na ở đây trên là na môn đồ bông ấy chẳng hạn nè và năng ngày bỏ đăng ở đây có ớt chấp phù cầm ớt bẹp con mà xin chị kệ bài kia hai bà bà ta hướng bỏ cọt năng ngày hay anh khá tiết có dù thà ta cho quạt ai bẹp bọn chỉ mũi nâng bộ phun đám phun ấy quạt đại tê nhưng ta ọt tê rừng nâng khi mà ọt ai nè dây chân nô cầm nẹ sự một kết kê tê cầm chấm niến nâng tà là cá quạt cả nạ ban chấm lai bì nẹ đại đại đó bàn đang là xảy rừng nâng và chân bình mật đại dù một khi mà nâng xong chia ra đây khi mà quả chọn đang đại rừng nâng và phần tay khoan viên một toàn bán á luôn nè và xong chấm tiếp bản năng và lấy xong bật chọc bản năng cho